Hello សូមស្វាគមន៍មកកាន់ Channel ពេជ្រសម័យរឿងតែមុននឹងចូលដល់សាច់រឿងរបស់យើង admin ក៏សូមពឹងអ្នកនរគ្នាជួយចុច Subscribe ចុច Like និងចុចចែកសញ្ញាកណ្ដឹងនៅលើវីដេអូរបស់ admin ផងដើម្បីជាការលើកទឹកចិត្តដល់ admin ហើយ admin ក៏សូមពឹងអ្នកនរគ្នាចូលទៅក្នុងក្រុមនេះម្នាក់មួយផងអាច scan ទៅលើ QR code នេះបានដើម្បីទទួលបានដំណឹងថ្មីៗពី admin អញ្ចឹងកុំឲ្យខាតពេលយូរយើងចូលដល់សាច់រឿងរបស់យើងទាំងអស់គ្នាទី27ក៏បានចាប់ផ្ដើមឡើងដល់នៅក្នុងបន្ទប់ដដែលព្រមទាំងលើសំឡេងនិយាយថាជប់សិនពេលនោះគឺឃើញមកច្បាស់ច្បាស់អូច្បាស់ច្បាស់មែនទេហើយអ្នកទាំងអស់គ្នាចំណាំនៅពេលដែល admin ផុសនៅក្នុងក្រុមគឺ admin តែងតែដាក់សញ្ញា18បូកហាមអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែរកកន្លែងណាមើលផ្សេងឲ្យឆ្ងាយពីគេទៅហើយបើភាគណា admin អត់បានដាក់ហ្នឹងទេគឺអត់មានរូបភាពបំរាមទេអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលកន្លែងធម្មតាបាននោះក៏ឃើញថាដៃរបស់ថៃយងកំពុងតែចាប់កាន់របស់យុនវូផងដែរហើយយុនវូក៏និយាយទាំងមុខក្រហមមកថាខ្ញុំគិតតែថៃយំក៏បានដកដៃរបស់គេចេញរួចក៏និយាយថាប្រឡែងវាចេញមកហើយក៏ឃើញថាក៏មានអារម្មណ៍ថាយុនវូពេលហ្នឹងហើយក៏គិតក្នុងចិត្តថាខ្ញុំចេញដោយខ្លួនឯងម្ដងទៀតហើយហើយបើមើលទៅមុខរបស់ថៃយំគឺប្រឡាក់វិញតែម្ដងយុនវូក៏ស្ទុះក្រោកមកទាំងភ័យថាអូសំទោសវាចូលផ្នែករបស់ឯងហើយមែនទេឲ្យខ្ញុំមើលបន្តិចមកចំណែកថៃយំក៏និយាយថាអត់ទេរួចក៏យកដៃជប់ចេញចំណែកគេក៏និយាយបន្តទៀតថាខ្ញុំរវល់តែសម្លឹងមើលឯងទើបខ្ញុំមិនដឹងយុនវូក៏បាននិយាយថាថាម៉េចខ្ញុំក៏ថាគ្មានអីទេហើយក៏ញញឹមបែបគួរក្រឹតមែនតើក៏និយាយថាប៉ុន្តែគ្រាន់តែមើលមុខខ្ញុំក៏ធ្វើឲ្យឯងឡើងម្ដងទៀតដែរមែនទេយុនវូពេលហ្នឹងក៏សម្លឹងទៅមើលខាងក្រោមខ្លួនឯងដែរពេលនោះថៃយងក៏បានហៅយុនវូថាលីយុនវូយុនវូក៏បានងើបមុខឡើងពួកគេក៏បន្តថើបគ្នាប៉ុន្តែកូនស្រី admin ពិតជាហ៊ានសាហាវចាដូចយុនគាត់និយាយចឹងថាយុនវូក្នុងការពេលហ្នឹងយុនវូក៏បានយកដៃរបស់ខ្លួនឯងទៅលូកចូលក្នុងខោរបស់ថេយំពេលនោះថេយំក៏បាននិយាយថាដៃរបស់ឯងថេយំមកឡើងអោនមុខចុះហ្មងចំណែកយុនវូក៏និយាយក្នុងចិត្តថាមើលគេចុះធ្វើពុតជាស្ងប់ស្ងាត់ទាំងដែលគេឡើងដែរវាថាថេយំពេលនេះទប់ខ្លួនឯងឡើងជាប់ហើយក៏រុញយុនវូឲ្យប្តេកខ្លួនចុះព្រមទាំងបញ្ចេញក្លិនផេរ៉ូម៉ូនមកយ៉ាងខ្លាំងចំណែកយុនវូថាជប់សិនពេលហ្នឹងថេយំក៏និយាយថាពេលក្រោយទៅឥឡូវខ្ញុំអត់អស់សមត្ថភាពអត់ធ្មត់ហើយចំណែកយុនវូក៏គិតថាបែបនេះនឹងបន្សល់ទុកស្នាមមិនខានទេទាំងឃើញថាថេយំពេលហ្នឹងក៏អោនទៅថើបករបស់យុនវូផងដែរយុនវូក៏និយាយថាខ្ញុំមិនអាចពាក់អាវកក្អមទៀតបានទេចំណែកថេយំក៏និយាយថាអញ្ចឹងខ្ញុំនឹងបន្សល់ទុកស្នាមនៅកន្លែងណាដែលគេមើលមិនឃើញទាំងដៃរបស់គេក៏សើអាវរបស់យុនវូឡើងមកចំណែកយុនវូថានោះវាមានអារម្មណ៍ថាចម្លែកខ្លាំងណាស់ទាំងឃើញថាថេយំទៅអោនថើបយុនវូចំណែកថេយំក៏ថាថាម៉េចយុនវូក៏ឆ្លើយថាខ្ញុំមិនដឹងទេវារសើបណាស់តែថេយំពេលនោះក៏ងើបមកមើលមុខយុនវូព្រមទាំងនិយាយថាប្រាប់ខ្ញុំមកបើឯងមិនចូលចិត្តកន្លែងណាមួយថ្ងៃនេះខ្ញុំនឹងធ្វើវាយឺតយឺតយុនវូក៏និយាយថាឯងក៏ស្រាតចេញដែរទៅគេឲ្យស្រាតគេឲ្យចេញដែរចាធ្វើតាមសំណុំពរអូនដោះកៅអៅចេញភ្លាមភ្លាមចាស៊ីពេកឡើងកង់កង់ហ្មងនិយាយរួមទៅមានស្រឡាញ់ទឹកមុខរបស់ថេយំពេលគាត់សើចមែនតើគឺគួរស្រឡាញ់ដោះអាវចេញបណ្ដាបញ្ចេញស្នាមញញឹមបណ្ដារួចក៏និយាយថាខ្ញុំគួរតែស្រាតខោដែរទេអីតែពេលនោះហើយយុនវូក៏បានងើបមកអង្គុយព្រមទាំងយកដៃទៅប៉ះនៅកន្លែងពីមុខហ្នឹងហើយក៏និយាយថាមិនហើយដោះខោចេញទៅកូនតែគេនេះហ៊ានណាស់ហើយខ្ញុំក៏បន្តរត់ជង្គង់រួចក៏និយាយថាអញ្ចឹងស្រាតខោខ្ញុំទៅចាយុនវូហ៊ានធ្វើមិនមែនចាឃើញថាដៃក៏ចាប់ដើមទាញហើយប៉ុន្តែថៃយងក៏បាននិយាយថាទាំងខោក្នុងផងដែរណាទាំងអាខោក្នុងណាហើយក៏ទាញចេញមកបដ ாய் ហើយឡើងយុនវូឡើងភ្ញាក់គ្នាថៃយងក៏បានអោនទៅថើក្បាលរបស់យុនវូព្រមទាំងនិយាយថាហេតុអីឯងសម្លឹងវាបែបហ្នឹងវាក្រាបវិញឥឡូវហើយហើយមើលចរិតយុនវូមើលអង្គុយសម្លឹងហើយក៏យកដៃទៅប៉ះរបៀបដូចរបស់ហ្នឹងជារបស់អីរបៀបឆ្ងល់ក្មេងហើយក៏និយាយទៅកាន់ថៃយងថាឯងធ្វើអីទៅវាធំបែបហ្នឹងចំណែកថៃយងអត់ឆ្លើយក៏ទាញយុនវូយកមកថើបរួចក៏និយាយថាលីយុនវូយុនវូសួរថាយ៉ាងម៉េចបញ្ចេញក្លិនផេរ៉ូម៉ូនរបស់ឯងចេញមកខ្លះមកហើយយុនវូក៏សួរថាហេតុអីប៉ុន្តែគេក៏បញ្ចេញក្លិននឹងមកមែនរួចក៏សួរទៅកាន់ថៃយងថាហេតុអីឯងប្រញាប់ម្ល៉េះថៃយងក៏ឆ្លើយទាំងអោនមុខចុះថាមែនហើយខ្ញុំប្រញាប់រួចក៏ឃើញគេក៏បានចាប់លើកជើងរបស់យុនវូឡើងមករួចក៏អោនទៅខាំជើងរបស់យុនវូថ្នមថ្នមយុនវូពេលហ្នឹងក៏គេថាជប់សិនឯងមិនមែនចង់ប្រើមាត់ទៀតទេមែនទេរួចគេក៏ងើបមុខឡើងមកនិយាយជាមួយយុនវូថាអញ្ចឹងឯងមិនអនុញ្ញាតទេមែនទេយុនវូក៏បានក្រោកមករួចក៏យកដៃទៅប៉ះថ្ពាល់របស់ថៃយំថ្នមថ្នមព្រមទាំងនិយាយថាមិនមែនថាឯងមិនអាចទេប៉ុន្តែខ្ញុំខ្លាចថាឯងលេបវាទៀតរួចក៏និយាយថាអញ្ចឹងខ្ញុំមិនលេបវាទៀតទេរួចក៏ចាប់យុនវូឡើងផ្ងាក្រោយឡើងខ្លាំងយុនវូឃើញឡើងភ្ញាក់រួចគេថាឈប់ឈប់សិនចាលើកហ្នឹងមិនលេបទេព្រោះអីវាធ្វើកន្លែងផ្សេងយុនវូបាននិយាយថាកុំធ្វើអញ្ចឹងអីទាំងយកដៃរបស់គេទៅទាញថៃយំចេញដែរចំណែកថៃយំក៏នៅតែបន្តធ្វើយុនវូបានថាផេរ៉ូម៉ូនខ្ញុំត្រូវការវាថាគេចង់បានផេរ៉ូម៉ូនរបស់យុថៃយំថៃយំក៏សួរទៅកាន់យុនវូវិញថាប៉ុន្តែខ្ញុំខ្លាចថាឯងគ្រប់គ្រងខ្លួនឯងមិនបាននិយាយថាពេលដែលថៃយំក៏បញ្ចេញផេរ៉ូម៉ូនមកខាយុនវូក៏បាក់គ្រប់គ្រងខ្លួនអញ្ចឹងណាប៉ុន្តែយុនវូទាំងយកដៃទៅខ្ទប់កន្លែងហ្នឹងបណ្ដាក៏នេះបណ្ដាថាប៉ុន្តែនោះគឺ ហើយខ្ញុំក៏សួរថាគួរឲ្យខ្មាស់មែនទេឯងគួរឲ្យខ្មាស់មែនទេបើអញ្ចឹងចំណែកឯសម្ដីប្រុសព្រានក៏និយាយមកទាំងយកដៃមកចាប់ដៃយូនវូរួចក៏និយាយថាខ្ញុំមានអារម្មណ៍ថាដូចយល់ស្បិនចឹងឥឡូវនេះប៉ុន្តែបើឯងបាត់បង់ការគ្រប់គ្រងដែរខ្ញុំពិតជាគិតថាវាជាការយល់ស្បិនមែនទែនហើយចំណែកយូនវូគឺក្នុងចិត្តមកថាអឺតើគេចូលចិត្តខ្ញុំខ្លាំងប៉ុណ្ណាទៅតែភ្ញាក់ផ្អើលក៏អត់ដឹងថាគេចូលចិត្តខ្លួនឯងប៉ុណ្ណាហើយយូនវូក៏បាននិយាយទៅកាន់ថៃយងថាឯងភ័យមែនទេថៃយងក៏បានឆ្លើយថាមែនហើយខ្ញុំភ័យព្រោះខ្ញុំសប្បាយចិត្តពេករួចក៏យកដៃរបស់គេទៅញាត់ចូលក្នុងនឹងប៉ុន្តែថៃយងក៏និយាយទៀតថាឯងសាមហើយឥឡូវនេះឯងប្រកាសទេថាឯងត្រូវការផេរ៉ូម៉ូនរបស់ខ្ញុំថៃយងក៏បានដកដៃចេញរួចក៏លូកដៃទៅយកកាបូបរបស់គេមកយុនវូក៏បានសួរទៅកាន់ថៃយងថាឯងកាន់កាបូបឯងមកឡើងធ្វើអីថៃយងក៏បាននិយាយថាហេតុអីតែកុំយកច្រឡំអីណារួចក៏ហែកអា style តួនៅក្នុងរឿងភាគច្រើនគេហែកគេខំមាត់គេអញ្ចឹងព្រមទាំងនិយាយថាមិត្តភក្តិរបស់ខ្ញុំជាអ្នកដាក់វាឲ្យខ្ញុំទេគេប្រកែកហើយកុំឲ្យអូនគេយកច្រឡំថាគេដាក់អាហ្នឹងតាមខ្លួនគេទៅធ្វើអីប្តីផ្ដាស់ខាងក្រៅអញ្ចឹងណាពេលនោះក៏ឃើញថាថៃយងក៏បានដាក់វាទៅលើរបស់គាត់នឹងហើយចំណែកយុនវូឡើងខ្ទប់មាត់ខ្លួនឯងព្រមទាំងនិយាយថាអូយឃើញផ្លូវទេរបស់នោះពិតជាដាក់ក្នុងខ្លួនខ្ញុំមែនណាថៃយងក៏បានអោនទៅចិត្តយុនវូព្រមទាំងនិយាយថាលីយុនវូឯងខ្លាចមែនទេយុនវូក៏បាននិយាយថាមែនហើយតិចតួចប៉ុន្តែមិនមែនខ្ញុំមិនចូលចិត្តវាទេអាគេនិយាយបែបអៀនអៀនណាចំណែកថៃយងក៏សួរថាអញ្ចឹងឯងចង់នៅពីលើទេឡើងធ្វើឲ្យយុនវូគ្នាឡើងភ្ញាក់ផ្អើលមែនទែនហើយសាច់រឿងពីទី27របស់យើងក៏បានចប់ត្រឹមនេះបើមានកំហុសខុសឆ្គងសូមអធ្យាស្រ័យ admin ផងហើយដោយសារតែ admin សម្រាយនេះនៅពេលផឹកមែនទែនចឹងទៅធ្វើឲ្យសលេ admin នឹងវាស្អកតិចហើយនឹងងល់ងល់ចឹងក៏សូមអធ្យាស្រ័យអ្នកនរគ្នាសូមទោសផងហើយខ្ញុំជួបគ្នាវីដេអូក្រោយ bye bye.